សួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរឿងភាគថៃមួយទៀតបាទរឿងល្អមើលខ្លាំងមែនទែនហើយរឿងមានជើងជាងជើងថាកងដៃបញ្ចាំស្នេហ៍ណាបាទរឿងកងដៃបញ្ចាំស្នេហ៍ហើយមុនចូលការនៅ page សម្រាប់បងគាត់ពេញចិត្តរកវីដេអូខ្ញុំកុំភ្លេច like ដូចជា subscribe ដូចជា channel ខ្ញុំរកផងបាទដើម្បីទទួលបានរឿងជារឿងថៃថ្មីៗហ្នឹងហើយចូលគ្រាន់តែចូលមក search ខ្ញុំបាន copy ឈ្មោះ page នេះតែអន្តិចហ្នឹងបាទចឹងខ្ញុំសូម paste តែម្ដងបាទហើយឈ្មោះ page គឺមិនបាក់ search ទេខ្លីដែរទេបាទខ្ញុំ paste មកបាទនេះច្បាប់បង្ក្រាបស្នេហ៍ដកគ្រា CG ហ្នឹងតោះចុច search មកតោះមកយករូប profile page នេះបាទនេះបាទនេះចុចលើឈ្មោះ page ហ្នឹងមកតោះមកយកកន្លែងវីដេអូ slow ចុះមកក្រោមមកគឺវានឹងឃើញរឿងហ្នឹងតាមដងយើងអាចចូលទស្សនាក្នុង page ហ្នឹងបានហើយខ្ញុំនិយាយមានកំហុសខុសឆ្គងកណ្ណាក៏សូមអធ្យាស្រ័យផងបាទរឿងល្អមើលខ្លាំងមែនរឿងមិនដឹងបាទអាចចូលទស្សនាបានមិនថាខ្ញុំមានរឿងចិនរឿងថៃរឿងកូរ៉េតែរឿងល្អៗមើលខ្ញុំធ្វើការ review លើ channel របស់ខ្ញុំបន្តតែម្ដងអាចចូលទស្សនាបានគឺចេញច្រើនពីហើយច្រើននាទីទៀតបាទគឺចេញច្រើនគឺចេញដល់ពីទី193ហ្នឹងហើយ193ផ្សេងមិញមកទៅទីគេផុសតទៀតអញ្ចឹងបាទអាចចូលទស្សនាបានហើយវីដេអូក៏ខ្ញុំសូមមកចាត់តែប៉ុណ្ណាអត់មានអីច្រើនទេមានកំហុសខុសឆ្គងណាក៏សូមអធ្យាស្រ័យផងបាទ។